និយាយពីថានំកឆៃចំពោះមិត្តភក្តិបងប្អូននៅស្រុកខ្មែរអ្នកណាអ្នកណាក៏គេស្គាល់ដែរក៏ប៉ុន្តែបើសិនជាយើងនិយាយថានំកឆៃរសជាតិបង្គាក្រៀមប្រហែលជាមិត្តភក្តិបងប្អូនយើងអត់ទាន់បានសាកល្បងទេណាហើយបើសិនជាមិត្តភក្តិបងប្អូនចង់ដឹងថារសជាតិយ៉ាងម៉េចមុននឹងចូលទៅមើលវីដេអូនេះបងប្អូនមិត្តភក្តិកុំភ្លេចណាជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងចំពោះបងប្អូនមិត្តភក្តិថ្មីណាហើយនិយាយពីថាឆ្ងាញ់ណាមិត្តភក្តិបងប្អូនឈ្ងុយហើយដូចមានរសជាតិចម្លែកពីនំកូឆាយយើងធម្មតាអញ្ចឹងណាហើយដំបូងខ្ញុំមកធ្វើការកាត់កូឆាយនៅក្នុងចំការតូចនៅខាងមុខផ្ទះខ្ញុំនឹងបានចំនួន500ក្រាមនឹងឲ្យ500ក្រាមតិចតួចក៏អីដែរហើយបន្ទាប់ពីខ្ញុំមកធ្វើការលាងទឹកសម្អាតរួចខ្ញុំយកមកហាន់ឲ្យរាងលក្ខណៈខ្លីៗប្រវែងនឹងទៅហើយបន្ទាប់មកខ្ញុំដួសទុកទៅក្នុងកធន់មួយខ្ញុំទុកមិនលើសិនទៅហើយចំណែកឯបង្គាវិញខ្ញុំមកធ្វើការហាន់នឹងហើយហានវាឲ្យលាត់លាត់បន្ទាប់ពីយើងត្រាំទឹកបន្ទន់វាឲ្យបានរីកទន់ល្អហើយអញ្ចឹងណាហើយចំពោះខ្ទឹមសយើងហ្នឹងក៏ខ្ញុំបានចិញ្ច្រាំឲ្យបានលាត់លាត់ល្អអញ្ចឹងដែរហើយមិត្តភក្តិបងប្អូនចង់បុកឬមួយក៏ចង់កិនអីតាមចំណង់ចំណូលចិត្តអញ្ចឹងណាហើយបន្ទាប់មកខ្ញុំមកធ្វើការចាក់ប្រេងឆាហ្នឹង3ស្លាបព្រាបាយចូលទៅក្នុងខ្ទះមួយទៅហើយខ្ញុំយកខ្ទឹមដែលខ្ញុំចិញ្ច្រាំឲ្យមុននឹងចំនួន30ក្រាមនឹងខ្ញុំយកមកធ្វើការលីងវាឲ្យបានរាងក្រហមបន្តិចអាយនៅពេលដែលបានក្រហមប៉ុណ្្នឹងទៅខ្ញុំក៏បានចាក់បង្គាក្រៀមដែលខ្ញុំបានចិញ្ច្រាំមុននឹងចូលទៅហើយខ្ញុំធ្វើការលីងជាមួយនឹងភ្លើងចង្ក្រានលេខ7និយាយរួមទៅភ្លើងដែលយើងប្រើជាទូទៅធម្មតាហ្នឹងខ្ញុំអត់បានបើកឲ្យខ្សោយជាងនឹងទេហើយខ្ញុំធ្វើការលីងរៀងយូរបន្តិចដែរមិត្តភក្តិបងប្អូនរហូតទាល់តែវាឈ្ងុយឈ្ងប់ល្អហើយខ្ញុំក៏បានបិទភ្លើងហើយទុកមិនលើសិនហើយខ្ញុំក៏មកដាក់អំបិលមួយស្លាបព្រាកាហ្វេហើយនឹងស្ករសមួយស្លាបព្រាកាហ្វេហើយនឹងម្សៅស៊ុបមាន់មួយស្លាបព្រាកាហ្វេហើយនឹងចំពោះbaking soda ខ្ញុំបានដាក់មួយស្លាបព្រាកាហ្វេដែរហើយចំពោះទឹកប្រេងខ្យងខ្ញុំបានដាក់2ស្លាបព្រាបាយហើយចំណែកឯបង្គាដែលខ្ញុំបានលីងមុនហ្នឹងខ្ញុំក៏បានដាក់ចូលទៅដែរហើយខ្ញុំមកធ្វើការច្របល់វាឲ្យបានសព្វល្អទៅហើយខ្ញុំក៏បានដាក់ទឹកស៊ីអ៊ីវធម្មតាយើងហ្នឹងខ្ញុំបានដាក់1ស្លាបព្រាបាយហើយតាមចំណងចំណូលចិត្តបងប្អូនមិត្តភក្តិដាក់ច្រើនជាងនឹងក៏បានដែរបើសិនជាចូលចិត្តប្រៃជាងនឹងអញ្ចឹងណាហើយចំពោះម្រេចវិញខ្ញុំក៏បានដាក់បន្តិចដែរមិត្តភក្តិបងប្អូនហើយបន្ទាប់ពីខ្ញុំជ្រំហើយខ្ញុំទុកមិនលើសិនទៅហើយខ្ញុំបានដាក់បាយកកនឹង150ក្រាមឬក៏មួយចានចកឹះនឹងដាក់ចូលទៅហើយខ្ញុំកិនជាមួយនឹងទឹក400មីលីលីត្រសិនហើយនៅពេលដែលខ្ញុំកិនបាយកកជាមួយនឹងទឹកនឹងបានម៉ត់ល្អហើយខ្ញុំក៏បានចាក់ចូលទៅក្នុងខ្ទះកាឡូមួយអញ្ចឹងទៅហើយបន្ទាប់មកខ្ញុំក៏បានដាក់80ក្រាមម្សៅអង្ករដំណើបហើយ80ក្រាមម្សៅឆាហើយនឹង300ក្រាមឬក៏3ខាំម្សៅខ្សាយហើយបន្ទាប់មកខ្ញុំមកធ្វើការកូរវឹកវាឲ្យបានចូលសព្វល្អទៅហើយខ្ញុំក៏បានថែមទឹកចំនួន600មីលីលីត្រផ្សេងទៀតចឹងណាដោយទឹកហ្នឹងខ្ញុំអត់បានប្រើម្ដងទាំងអស់ទេខ្ញុំប្រើម្ដងតិចចឹងណានិយាយរួមទៅទឹកដែលខ្ញុំប្រើទាំងអស់នេះសរុបចូលគ្នាទៅចំនួន1លីត្រចឹងណាទាំងទឹកដែលខ្ញុំប្រើកលែងជាមួយនឹងម៉ាស៊ីនក្លុកហើយនឹងទឹកដែលខ្ញុំប្រើជាមួយនឹងកិនបាយកកហ្នឹងហ្នឹងហើយចំនួនទាំងអស់1លីត្រហើយបន្ទាប់ពីខ្ញុំកូរបានសព្វល្អហើយខ្ញុំមកយកដាក់លើភ្លើងហើយខ្ញុំកូរវាឲ្យបានរៀងគោកប្រហែលជា30ឬក៏ 40% ចឹងទៅខ្ញុំក៏បានដាក់ជាមួយនឹងស្លឹកកឆាយដែលខ្ញុំបានលាយគ្រឿងមុននឹងហើយចឹងខ្ញុំដាក់ចូលទៅហើយខ្ញុំកូរជាមួយគ្នាកូរជាមួយនឹងភ្លើងចង្ក្រានលេខ7ហើយខ្ញុំកូរចឹងទៅខ្ញុំមើលតើវារៀងគោករៀងស្អិតហើយរៀងស្អិតល្អបន្តិចទៅហើយបន្ទាប់មកខ្ញុំក៏បានដួសវាដាក់ចូលទៅក្នុងថាសមួយហើយខ្ញុំយកទៅដាក់ចំហុយ
រយៈពេលប្រហែលជា15ទៅ20នាទីនៅក្នុងការចំហុយរបស់ខ្ញុំហើយបន្ទាប់ពីខ្ញុំចំហុយឆ្អិនហើយខ្ញុំទុកมันលើសិនទៅខ្ញុំមកធ្វើការដាក់ស្ករ250ក្រាមចូលទៅក្នុងឆ្នាំងមួយហើយនឹងខ្ញុំដាក់170មីលីលីត្រទឹកខ្មេះហើយខ្ញុំដាក់ចំនួន150មីលីលីត្រទឹកត្រីហើយខ្ញុំក៏បានដាក់ជាមួយនឹងអំបិលមួយស្លាបព្រាកាហ្វេហៀហៀហើយខ្ញុំយកទៅកូរលើចង្ក្រានដោយខ្ញុំបានថែមទឹក360មីលីលីត្រទៀតហើយនៅពេលដែលខ្ញុំកូរទៅឲ្យបានពុះល្អខ្ញុំក៏បានទុកมันលើសិនហើយចំពោះទឹកត្រីជូអែមនេះទៀតបើសិនជាយើងញ៉ាំអត់អស់ទេយើងអាចទុកប្រើនៅលើក្រោយបានទៀតចំពោះទឹកត្រីនេះអត់ចេះខូចទេមិត្តភក្តិបងប្អូននៅពេលដែលយើងដាំពុះចឹងណាយើងប្រើបានរហូតតតែអស់ហើយបើមិត្តភក្តិបងប្អូននៅគ្នាតិចក៏ធ្វើតិចជាងហ្នឹងទៅណាហើយបន្ទាប់មកខ្ញុំមកធ្វើការពុះនំគូឆាយដែលបានចំហុយឆ្អិនមុនហ្នឹងអាយចំពោះការពុះជ្រាកនេះទៀតអាស្រ័យទៅលើចំណងចំណូលចិត្តនៃមិត្តភក្តិបងប្អូនចង់ពុះចាក់ជារៀងកាលាចក្រច័ន្ទឬក៏ជាលក្ខណៈ4ជ្រុងសាច់នៅលើចំណងចំណូលចិត្តក៏ប៉ុន្តែចំពោះខ្ញុំមានការពុះជ្រាកបែបនេះចំពោះនំកូឆាយរសជាតិបង្គាក្រៀមរបស់ខ្ញុំហ្នឹងណាហើយបន្ទាប់មកខ្ញុំបានដាក់ប្រេងឆាចំនួន5ស្លាបព្រាបាយចូលទៅក្នុងខ្ទះមួយបងប្អូនមើលខ្ទះណាដែលថាជៀនតើអត់សូវជាប់ហ្នឹងហើយពួករៀងនំកឆាយបើយើងដាក់អត់ប្រយ័ត្នទេប៉ះខ្ទះខ្លះជាប់បាតប្រប៉ាក់នៅក្នុងការប្រែប្រួលណាមើលបងប្អូនហើយខ្ញុំអត់មានការប្រែប្រួលច្រើនលើកច្រើនសារទេនៅពេលថាតំណងរៀងឆ្អិនហើយទើបបានខ្ញុំមកធ្វើការប្រែតែម្ដងអញ្ចឹងណាបើយើងប្រែចុះប្រែឡើងទៅអាចនឹងវារៀងអត់សូវស្អាតហើយបន្ទាប់មកមិត្តភក្តិបងប្អូនអាចញ៉ាំជាមួយនឹងទឹកត្រីដែលយើងធ្វើអំបាញ់មិញហ្នឹងឬក៏មិត្តភក្តិបងប្អូនចូលចិត្តជាមួយនឹងទឹកជ្រលក់ផ្សេងទៀតក៏បានដែរទៅតាមចំណងចំណូលចិត្តនៃមិត្តភក្តិបងប្អូនអញ្ចឹងណាហើយនិយាយពីថាឆ្ងាញ់ណាមិត្តភក្តិបងប្អូនប្លែកមាត់អាយខ្ញុំសង្ឃឹមថាចំពោះមិត្តភក្តិបងប្អូនដែលអត់ចេះធ្វើម្ហូបសោះណាហើយមើលបន្ទាប់ពីមើលវីដេអូនេះហើយសង្ឃឹមថាមិត្តភក្តិបងប្អូននឹងអាចធ្វើញ៉ាំបានពីព្រោះបងប្អូនខ្មែរខ្លះគាត់រស់នៅប្រទេសគេគាត់ពិបាកនៅក្នុងការទៅរកកំប៉ុងប្រជាទិញអញ្ចឹងណាហើយដូច្នេះហើយសង្ឃឹមថាមិត្តភក្តិបងប្អូននឹងធ្វើតាមបានញ៉ាំហើយក៏សូមអរគុណចំពោះការតាមដានទេសនារបស់មិត្តភក្តិបងប្អូនតាំងពីដើមរហូតចប់ហើយក៏សូមទេវតាប្រទានពរដល់មិត្តភក្តិបងប្អូនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខគ្រប់ប្រការហើយសង្ឃឹមថាយើងនឹងបានឃើញគ្នានៅវីដេអូក្រោយថ្មីៗរបស់ខ្ញុំទៀតណាជម្រាបលា